បងហូឈៀមស្រោចធរនីលោកអ្នកបានស្គាល់ក្រុមការងារដែលប្រើខួរក្បាលរបស់ឆៅឆៅទៅហើយជាច្រើនអ្នកដែលក្នុងម្នាក់ម្នាក់គឺមានល្អម្យ៉ាងម្នាក់ឬច្រើនយ៉ាងដែលមានចំណែកជួយបន្ថែមគ្រឹះគង់វង្សឲ្យដល់ត្រកូលឆៅតែមិនត្រូវភ្លេចថាសម័យនោះជាសម័យចលាចលដណ្ដើមអំណាចគ្នាទូទាំងផែនដីដូច្នេះការឈានឡើងជាអ្នកដឹកនាំដែលលេចធ្លោជាងអ្នកផ្សេងនោះគឺនឹងមានល្អចំពោះតែអ្វីម្យ៉ាងមិនបានទេហើយនឹងមានល្អតែម្នាក់ឯងក៏មិនបានដែរប្រៀបដូចជាការលេងបាល់ទាត់ដូច្នោះដែរបើលេងពូកែតែម្នាក់ឯងទោះជាសុទ្ធបានត្រង់ប៉ុណ្ណាតែបើគ្មានអ្នកបញ្ជូនបាល់មកឲ្យទៅឈរចងចាំមុងនៅមុខគោលកូនបាល់ក៏គ្មានផ្លូវបោះមកចូលជើងឬក្បាលឲ្យតែតឬសុទ្ធចូលទីបានដែរឆាវឆាវក៏ដូចគ្នាគេចម្រាញ់ក្រុមការងារប្រភេទប្រើគូក្បាលជាកំពូលធ្វើដៃពូកែពូកែទៅទុកជាច្រើនអ្នកហើយដើម្បីរៀបចំក្រុមបាល់ទាត់ចេញជាច្រើនលំដាប់ទាំងក្រុម Grade A Grade B មានតាំងកីឡាករពេញម៉ោងនិងកីឡាករបំរុងទាំងក្រុមមនុស្សចាស់និងក្រុមយុវជនគេក៏មិនបានប្រងើយកន្តើយក្នុងការរកកីឡាករដែលសុទ្ធបាល់បែបដាច់ជើងចោលຕົករួមក្រុមជាមួយដែរមិនមែនប្រភេទពូកែរត់តែម្យ៉ាងតែមិនចេះសុទ្ធដូចដែលរត់លឿនតែសុទ្ធគ្មានបានការគឺគួរតែឲ្យទៅធ្វើជាកីឡាកររត់ប្រណាំងច្រើនជាងកីឡាករបាល់ទាត់ក្រុមស៊ីឈៀងរបស់ឆាវឆាវចម្រាញ់កីឡាករប្រភេទជើងទឹករត់បាន2ម៉ោងកណ្ដាលទីលានគ្មានឈប់គ្មានហត់គ្មានធ្ងោជាពិសេសបាល់បានទាំងជើងឆ្វេងជើងស្ដាំទៀតនោះកាន់តែពិសេសមិនមែនដូចពួកសុទ្ធបាញ់ចាប់ទេបែបនោះមិនយកនោះទេហើយពេលត្រូវសម្រេចគ្នាដោយការសុទ្ធពេណាទីគឺសុទ្ធតែពួកសុទ្ធចូលគោលគ្មានក្រឡោបន្តិចហើយចំណុចសំខាន់គឺត្រូវលេងយ៉ាងស៊ីចង្វាក់និងចោះសម្រងគ្នាមិនមែនខ្ទាស់ជើងគ្នាកណ្ដាលទីលានទេពេលមានការប្រកួតលើកណាក្រុមស៊ីឈៀងរបស់ឆៅឆៅគឺតែងតែទទួលជ័យជំនះច្រើនជាងបរាជ័យឬយ៉ាងអាក្រក់បំផុតគឺបានត្រឹមស្មើត្រឡប់ទៅផ្ទះដោយក្រុមសេឈួននិងក្រុមកាំងតាក់ក្រុមសេឈួនមានតែកីឡាករប្រភេទ Superstar មិនថាក្រុមមនុស្សចាស់ឬក្រុមយុវជនធម្មតាគឺមិនចូលចិត្តវឹកហាត់ពេលចូលទីលានក៏ចូលចិត្តប្រកែកគ្នាគ្រូបង្វឹកធំគឺទាំងអ្នកចាត់ការក្រុមនិងកីឡាករគ្រប់ដំណែងគឺរត់ពេញទីលានបានក្របបានល្អៗក៏សុទ្ធទៅវិញខ្លួនឯងរត់អាប់សាយទៅមុនក៏នឹងងាកមកជេរគណៈកម្មការឬស្ដីឲ្យកូនក្រុមថាមិនបញ្ជូនបាល់ទៅឲ្យទាន់ពេលធ្វើឲ្យខាតឱកាសមុនចុះប្រកួតក៏សរសេរសម្បត្តិប្រដៅប្រធានក្លឹបឲ្យនៅផ្ទះធ្វើខ្លួនល្អៗមានឱកាសទៅទាត់ជាមួយក្រុមជនបទយកឈ្នះមកបានម្ដងក៏ស្ទើរតែយកមកនិយាយគ្មានថ្ងៃឈប់នឹងចោះប្រកួតកន្លែងណាលើកក្រោយទៀតនឹងកោះយករឿងក្រុមឈ្នះយុវជនជនបទមកនិយាយម្ដងហើយម្ដងទៀតតែពេលជួបក្រុមជើងខ្លាំងត្រឡប់ទៅវិញដោយភាពបរាជ័យរាល់លើកទើបបានតែនៅ Division មិនឃើញបានឡើងទាត់ Champion នឹងគេសោះចំណែកខាងឆាវឆាវពេលដែលទំនេរគឺឲ្យកីឡាករព្យាយាមវឹកហាត់មានការប្រឡងខាងក្នុងក្រុមដើម្បីឲ្យរាងកាយត្រៀមបានល្អអ្នកណាល្អគឺនឹងសរសើរអ្នកណាមិនឧស្សាហ៍ខ្ជិលឬចូលចិត្តធ្វើខ្លួនលេចធ្លោគឺហៅមកផ្ទាត់ស្លឹកត្រចៀកឲ្យដឹងខ្លួនចំណែកអ្នកដែលជំរុញឲ្យគ្មានបានការពិតមែនគឺត្រូវចម្រាញ់ចោលឬបណ្ដោយវាទៅដូច្នេះទៅក្រុមរបស់ឆាវឆាវមានបច្ចកិត្តខ្សែប្រយុទ្ធជាច្រើនបែបនេះលោកអ្នកដែលចូលចិត្តអានរឿងសាមកុកជាពិសេសចាប់អារម្មណ៍ក្នុងរឿងការវាយទាត់កាប់ចាក់ប្រហែលជាត្រូវចាំតួអង្គដែលល្បីប្រភេទអ្នកប្រយុទ្ធបានច្រើនអ្នកដូចជាលីពូគួនអ៊ូទៀវហ៊ុយជូឡុងម៉ាឆាវហងតុងបានល្អក្នុងចំនួនអ្នកដែលរៀននៀបមកនេះមានលីពូម្នាក់ប៉ុណ្ណោះដែលជាតួអាក្រក់ចំណែកដែលនៅសល់ជាអ្នកប្រយុទ្ធខាងតួឯកទាំងអស់ទាំងនេះព្រោះស្នាដៃរបស់លោកខ្វាត់ចុងដែលតាំងចិត្តយកពួកគេទាំងអស់នេះទៅធ្វើជាជំនួយការទូឯកឡៅពីខុងបេង
ដើម្បីសម្ដែងឲ្យឃើញថាក្រុមសេឈួនពូកែបំផុតតែក្នុងសាមកុកច្បាប់ពិតប្រាកដរបស់ឈើស៊ូដែលសរសេរពីបុគ្គលជាង400នាក់និងជាប្រភេទអ្នកប្រយុទ្ធរាប់រយនាក់នោះអ្នកប្រយុទ្ធទាំងឡាយក្នុងសម័យនោះត្រឡប់ទៅចូលរួមនៅក្រុមរបស់ឆាវឆាវភ្លៀកច្រើនអាចដោយសារតែមានច្រើនអ្នកពេកទើបគ្មានភាពលេចធ្លោដោយក្រុមផ្សេងដែលមានកំណត់ឬព្រោះត្រូវអ្នកសរសេររឿងល្ខោនតាំងចិត្តលាក់ទូអង្គមិននាំយកមកសរសេរបង្ហាញតែការពិតគឺត្រូវតែជាការពិតបើឆាវឆាវគ្មានអ្នកប្រយុទ្ធដ៏ពូកែអង់អាចនៅក្នុងក្រុមគេទេមិននឹងអាចធ្វើជាអ្នកដឹកនាំក្រុមដែលរឹងមាំបំផុតបានទៅនេះហើយគឺជាភាពមិនយុត្តិធម៌របស់ចុងប៊ិចដែលអ្នកនិពន្ធតាក់តែងឡើងមកសូមឲ្យមើលទួលនីតិរបស់អ្នកប្រយុទ្ធក្រុមឆាវឆាវខ្លះថាសមគួរនឹងនាំយកមកស្មើឈ្មោះឲ្យស្គាល់ខ្លះឬក៏អត់ហេហួតុនឬឈ្មោះដែលបញ្ចេញសំឡេងត្រឹមត្រូវក្នុងភាសាចិនកណ្ដាលថាសៀហូវតុនជាមនុស្សដំបូងដែលចង់យកមកណែនាំឲ្យលោកអ្នកបានស្គាល់មនុស្សម្នាក់នេះជាមនុស្សក្នុងត្រកូលតែមួយជាមួយនឹងឆាវឆាវដែរកាលពីមុនបុព្វបុរសគេប្រើត្រកូលសៀហូវឬសៀហៅតែទៅប្រើត្រកូលឆៅព្រោះឪពុកគេគឺជាកូនធំរបស់មហាអាមាត្យឆៅធឹងបងប្អូនជីដូនមួយដែលមានអាយុប្រហាក់ប្រហែលនឹងឆៅឆៅរាប់ថាជាចំនួនមនុស្សល្បីគឺចំនួន5ពណ៌រួមការងារជាមួយឆៅឆៅមកតាំងពីដំបូងរឿងប្រើកម្លាំងសុំឲ្យប្រាប់ហេហួតុនព្រោះគេម្នាក់នេះសាហាវហើយប្រៃផ្សៃអ្នកអានសាមកុកលំដាប់ខួរក្បាលជាន់ខ្ពស់ត្រូវចាំមនុស្សឈួតឈាមម្នាក់នេះឲ្យបានព្រោះគេមានអត្តសញ្ញាណដែលខុសប្លែកជាងអ្នកផ្សេងគឺគេត្រូវបាត់បង់ភ្នែកម្ខាងដោយសារការចាញ់ធ្វើសឹកសង្គ្រាមជាមួយនឹងឆាវឆាវត្រូវខ្មាំងសត្រូវប្រើធ្នូបាញ់ដោតជាប់នឹងភ្នែកហេតុការពេលនេះលោកអ្នកដែលធ្លាប់អានមកហើយគឺខ្ញុំចង់រំលឹកការចងចាំឲ្យបន្តិចព្រោះថារបស់ញ៉ាំមិនញ៉ាំច្បាស់ជាខូចរឿងចាស់ដែលមិននិយាយច្បាស់ជាភ្លេចចំណែកលោកអ្នកដែលមិនស្គាល់ហេហួតុនបានឆ្លៀតឱកាសនិយាយជាមួយគេបន្តិចបើលោកអ្នកចង់មានមិត្តភក្តិម្នាក់សាកមើលទៅមើលថាមនុស្សដូចជាហេហូតុនល្មមនឹងសេពគប់បានឬក៏អត់ពេលដែលឆាវឆាវធ្វើសង្គ្រាមជាមួយលីពូនោះលីពូបានប្រគល់ឲ្យទៅហ៊ានឯក4អ្នកចេញមកប្រឆាំងជាមួយតបឆាវឆាវដែលមានហេហូតុនជាកងកម្លាំងជួរមុខហេហូតុនបានសម្រុកដេញទៅហ៊ានឯក4អ្នករបស់លីពូនាំគ្នារត់ផាក្រញ៉ាំតែខណៈដែលដេញផ្លិចខ្លួននោះកៅសុនម្នាក់ក្នុងចំណោម4នាក់ទីហ៊ានឯករបស់លីពូបានប្រាក់អាវុធវែងគឺធ្នូបាញ់ដាក់ហេហួតុនហើយដោតឆ្កឹងចូលទៅក្របភ្នែកខាងឆ្វេងរបស់គេល្មមពេលធ្នូព្រួញដោតក្របភ្នែកជាប់ហើយនោះគឺគេមិនបានឈឺហើយរត់ដូចមនុស្សធម្មតាគេបែរជាទាញធ្នូនោះចេញមកមួយរំពេចដោយកម្លាំងទាញដែលខឹងក្រោតបែបនេះក្របភ្នែកក៏របូតជាប់ចេញមកជាមួយផ្លែព្រួញហេហួតុនមនុស្សចិត្តខ្មោឃើញក្របភ្នែករបស់ខ្លួនឯងចេញមកជំនួសការដែលគេញ័រខ្លួនព្រោះការឈឺចាប់តែគេបែរជាស្រែកចេញមកសំឡេងខ្លាំងថាវ៉ាឈាមដែលឪពុកម្ដាយផ្ដល់ឲ្យមិនអាចឲ្យស្រក់ទៅដីបានទេនិយាយរួចក៏ញាត់ក្របភ្នែកដែលជាប់ព្រួញនោះចូលទៅក្នុងមាត់ទំពាលេបរួចទៅស្រស់ស្រស់ខ្ញុំនឹកសភាពហើយព្រឹសបះរោមតែម្ដងតែពួកដែលឃើញរូបភាពនោះផ្ទាល់ភ្នែកស្រស់ស្រស់តើពួកគេនឹងព្រឺជាងខ្ញុំប៉ុណ្ណាទៅខណៈដែលខាងគូសត្រូវកំពុងស្រឡាំងកាន់ចំពោះរូបភាពដែលបានបង្ហាញចំពោះមុខហេហួតុនបានឆ្លៀតឱកាសនោះមិនគិតដល់ភាពឈឺចាប់របស់ខ្លួនឯងឡើយគេជិះសេះប្រើលំពេងចាក់ម្ចាស់ធ្នូគឺកៅសុនកៅសុននៅមិនទាន់បាត់ព្រឺព្រួចពីរូបភាពដែលឃើញទ្រូងរបស់គេស្រៀវខ្ទោកឡើងមកហើយខ្លួនឯងក៏អណ្ដែតផុសពីក្នុងសេះទៅប្រកាច់លើដីអាកាសនៅលំដាប់លើក្បាលរបស់ហេហួតុនព្រោះខ្លួនកៅសុនជាប់នៅនឹងលំពេករបស់ហេហួតុនឬបានមួយសន្ទុះក៏ដាច់ខ្យល់ស្លាប់គួរឲ្យស្ដាយសម័យនោះគ្មានអ្នកយកព័ត៌មានសង្គ្រាមប្រើកាមេរ៉ាថតរូបទុកមិនអញ្ចឹងរូបភាពការប្រយុទ្ធលើកនេះគួរតែបានទទួលពានរង្វាន់មិនខានហ្វើយឆុងជឺអ្នកសរសេរលំអិតរឿងសាមកុកទើបតែបន្ថែមពីរឿងរបស់ឈឿនស៊ូក្នុងយុគបន្ទាប់មកមិនយូរប៉ុន្មានបានសរសេរពីប្រវត្តិរបស់ហេហួតុនថាទីហ៊ានក្នុងកងទ័ពរបស់ឆាវឆាវ
បានដាក់រហស្សនាមហេហួតុនថាមេតបពីកាភ្នែកម៉ាងស៊ីហៅហេហួតុនមិនពេញចិត្តជាខ្លាំងដែលមានអ្នកហៅគេបែបនោះមានពេលមួយនោះគេឆ្លោះកញ្ចក់ឃើញភ្នែកខាងឆ្វេងខ្វាក់កើតមានក្តីខឹងសម្បាជាខ្លាំងហើយគប់កញ្ចក់នោះចោលហើយមានប្រវត្តិរបស់ហេហួតុនពេលនៅជាមួយយុវជនថាហេហួតុនវឹកហាត់ការប្រយុទ្ធតាំងពីក្មេងពេលអាយុបាន14ឆ្នាំជំនាញរឿងលំពេងនិងដំបងគ្រាមួយនោះមានអន្តពាលម្នាក់មកនិយាយមើលងាយគ្រូរបស់គេទើបគេបិទមាត់អាមនុស្សមាត់ស្អុយដោយចុងលំពេងទំលុះបំពង់កបន្ទាប់មកគេក៏រត់គេចខ្លួនទៅហើយទៅរួមការងារជាមួយឆាវឆាវក្នុងពេលដែលឆាវឆាវចាប់ផ្ដើមបម្រើរាជការអ្នកណាអ្នកណាក៏គិតថាមនុស្សខឹងសាហាវហេហួតុនជាមនុស្សឆាប់ខឹងច្រឡោតឆាវឆាវតែតាមពិតទៅគេមិនមែនដូច្នោះទេគេនឹងកើតទោសពេលមានមនុស្សមកធ្វើឲ្យគេខឹងតែប៉ុណ្ណោះតែក្នុងពេលធម្មតាគេគឺជាមនុស្សមានចរិតសុភាពបរោះក្នុងពេលស្ងប់ដែលគ្មានការប្រយុទ្ធនឹងត្រូវប្រើកម្លាំងមនុស្សដើម្បីអភិវឌ្ឍស្រុកទេគេក៏បញ្ចេញកម្លាំងជួយគ្នាដោយមិនប្រកាន់តែខ្លួនឯងជាមនុស្សចំនួន7ពណ៌ឬជាបងប្អូនជីដូនមួយជាមួយត្រកូលឆាវឆាវនោះទេមានម្ដងនោះកើតគ្រោះរាំងស្ងួតខ្លាំងហើយនៅមានសត្វល្អិតចុះបំផ្លាញធម្មជាតិផ្លែពូជផ្សេងផ្សេងរាជការឆាវឆាវបានប្រមូលប្រជារាស្ត្រនិងទាហានទៅជួយគ្នាអភិវឌ្ឍតាមក្រមការអៃសានខៀវហេហួតុនក៏ជាមនុស្សម្នាក់ក្នុងចំណោមអ្នកដែលទៅប្រើកម្លាំងពលកម្មយ៉ាងជិតដិតជាមួយនឹងប្រជារាស្ត្រគេកាប់ដីរែកអត់សាងខឿនដោយខ្លួនឯងហើយទៅចោះនៅស្ទូងស្រូវយ៉ាងខ្នះខ្នែងក្នុងការសាងខឿនទុកទឹកថៃស៊ូដែលប្រើដើម្បីកសិកម្មគេធ្វើការតាំងពីព្រឹកដល់យប់ដើម្បីឲ្យរួចទាន់ពេលហេតុការណ៍នេះកើតឡើងក្នុងសម័យដែលហេហួតុនមានតំណែងខ្ពស់ជាកៅអានឈៀងហៅកំពូលមេតបកៅសៀងក្រៅពីមិនប្រកាន់ខ្លួនហើយកំពូលមេតបកូនចៅអ្នកស្រែមិនភ្លេចកំណើតនៅជាអ្នកដែលចូលចិត្តអានសៀវភៅក្នុងពេលទំនេរទៀតផងមិនមែនបានតែកម្លាំងក្នុងពេលចេញធ្វើសង្គ្រាមឬធ្វើការអភិវឌ្ឍពេលដែលមានពេលទំនេរគេក៏ឲ្យគ្រូបង្រៀនអក្សរឲ្យបន្ថែមព្រោះដឹងខ្លួនថាពេលក្មេងៗ គ្មានឱកាសរៀនក៏ពិតមែនតែពេលធំហើយក៏នៅរៀនបានបើចិត្តស្រឡាញ់នោះ